ឥឡូវត្រឡប់ទៅអផាញ់វណ្ណៈវិញអផាញ់វណ្ណៈនេះតែវាមិនទាន់អីនេះដោយសារតាសែនគាត់មិននិយាយណាហើយអាតាសែនតាសែនមិននិយាយហ្នឹងតាសែនមិននិយាយហ្នឹងពួក PM គេមិនដឹងថាម៉េចទេប៉ុន្តែគេក៏អន់ចិត្តដែរហើយតាសែនឥឡូវយើងគិតមើលសៅសុខាគេឡើងអស់អាលីងសវឿនក៏ឡើងពិសេនក៏ឡើងអានេះក៏ឡើងអានោះក៏ឡើងនៅសល់តែសៅសុខាមួយឯងមានបានឡើងឯងកាន់តែ PM រហូតណាគណៈជាការរងរហូតហើយដល់ពេលប្រើឲ្យសៅសុខាទៅធ្វើកិច្ចការសៅសុខាទៅធ្វើទាំងអស់ហើយដល់ឥឡូវហ្នឹងប៉ះ PM ហើយតាសែនអត់មាត់អត់ធ្វើទុកអផែងវណ្ណៈអាហ្នឹងគិតយ៉ាងម៉េចជ្រុលនិយាយម៉ាត់ឲ្យស្ដាប់ទៅគិតយ៉ាងម៉េចគិតយ៉ាងម៉េចណាគិតយ៉ាងម៉េចនេះអផែងវណ្ណៈប្រហែលខែនេះឡើងចាងសម្បើមណាអូខេគេឡើងអស់ហើយសៅសុខានៅទឿទៅហ្នឹងហើយសៅសុខាអត់បានឡើងអគ្គនាយកទេអាអគ្គមានជាការអត់បានឡើងទេពីព្រោះកន្លែងហ្នឹងគេរៀបទៅដល់មនិតអញ្ចឹងសៅសុខាចង់បញ្ចប់មានបានឡើងទេណាហើយត្រឹមអាផែងវណ្ណៈទៅប៉ះជាមួយពួកសៅសុខាតាសែនអត់អន្តរាគមមិនបានទេអើជ្រុលសួរខ្ញុំនិយាយប្រាក់ខ្ញុំនិយាយតាមកំណត់ខ្ញុំទេបើតាសែនធ្វើអញ្ចឹងថ្ងៃក្រោយណាអាផែងវណ្ណៈនេះត្រួតក្បាលគេឯងអាផែងវណ្ណៈចង់ត្រួតសថេតហើយបើអាផែងវណ្ណៈលើកនេះរួចខ្លួនណាវាត្រូវត្រួតលើក្បាលសសសៅសុខាណាអាផែងវណ្ណៈត្រួតលើរដ្ឋមន្ត្រីក្រសួងព័ត៌មានអាផែងវណ្ណៈឥឡូវវាវាអត់ខ្លាចទេសថេតណាវាអត់ខ្លាចសថេតទេអូខេហើយឥឡូវហ្នឹងវាទៅប៉ះជាមួយ PM ហើយបើវាប៉ះជាមួយ PM ហើយតាសែននៅស្ងៀមទុកឲ្យ PM ថោក PM ណាបើ PM ចុះថោកប៉ូលីសចុះថោកតាសែនថ្ងៃក្រោយបានផលអីបានផលអីណាបានផលអីបានផលអីបើ PM ចុះថោកអឺអឺប៉ូលីសចុះថោកអាហ្នឹងមួយទៀតរឿងទេសីហាណាបើអាខ្នាក់ធ្វើអញ្ចឹងបានអាខ្នាក់នឹងប៉ះទេសីហាប៉ះពួកអាតមប៉ះពួកអីទាំងអស់មួយដុំនឹងប៉ះទាំងអស់អូអានេះរឹតឡើងរឹតឡើងណាណាហើយគម្រាមជីវិតគេនៅក្រៅស្រុកទៀតខ្ញុំរាយការណ៍ទៅក្រសួង FBI អាហ្នឹងសត្វតែអក្រិតកម្មឆ្លងដែនគេត្រូវការពារខ្លួនត្រូវប្រាប់សមត្ថកិច្ចឲ្យដឹងណាដូច្នេះហើយអាហ្នឹងស្រាច់តែតាសែននេះគាត់គិតស្រាច់តែតាសែនគាត់គិតបើសិនគាត់គិតថាកូនពៅក្នុងសម័យ2ធ្នូសៅសុខានេះកូនពៅណាអូខេសៅសុខាគាត់ជាកូនពៅ2ធ្នូពីដើមគាត់ឆុងតែហើយប្រើគាត់ហើយឲ្យគាត់កាំងនៅក្នុងសៅសុខាគាត់ចង់ធ្វើអគ្គសេនាធិការតាំងពីសម័យមុនវងពិសេនឡើងម្លេះតែឡើងអត់រួចឡើងអត់រួចដោយសារតែសែនគាត់សម្រេចដាក់អ្នកនេះអ្នកនោះឥឡូវនេះអាទីអគ្គសេនាធិការវាបោះមនិតអគ្គសេនាធិការសប្ងៃហ្នឹងតាចូលនិវត្តន៍មនិតត្រូវឡើងអគ្គសេនាធិការអញ្ចឹងសៅសុខាវាអត់ហើយបើឲ្យអាផែងវណ្ណៈនេះទៅប៉ះពាល់ PM អត់បានទេគេអន់ចិត្តណាអានេះខ្ញុំនិយាយលេងទេសាច់តែតាសែនទេវគ្គទី1ខ្ញុំសុំអង្វរគាត់ណាថាឲ្យលុបកថោចោលទៅណាអាហ្នឹងអញ្ចឹងខ្ញុំគេសួរទេណាខ្ញុំលូកមាត់ចូលជាមួយ ដូចខ្ញុំដូចអីយកខ្ញុំទៅប្រៀបជាមួយនឹងអាខាន់សវណ្ណនេះអត់បានទេអត់បានទេសុំទោសចុះអញចូលសាលាវើយអញមិនមែនពេលទេអញមិនមែនចូលអញមិនមែនមនុស្សពេលអញអត់មានទៅនៅជាមួយពួកអាអស់ហ្នឹងទេឲ្យអញឲ្យអញអត់ធ្មត់ឲ្យអាពេលហ្នឹងរត់រឿងអញមិនព្រមទេណាខុសសាលាគ្នាបើរាប់អានរាប់អានប៉ុន្តែមិនមែនឲ្យទៅជ្រកក្រោមពួកអាពេលអស់ហ្នឹងទេអត់អត់មានជាមួយទេកុំច្រឡំកាលហ្នឹងគាត់ប្រាប់ខ្ញុំថាឲ្យអត់ធ្មត់គាត់មិននិយាយចំគាត់ថាអត់ធ្មត់អត់ធ្មត់ខ្ញុំក្តៅលឹកជាតិមកខ្ញុំទៅចុយអញស្មានតែគាត់ចេះគិតណាបើមិនដឹងទេសួរអញថាម៉េចគេរករឿងអញអាសវណ្ណវារករឿងដោយសារវាបបួលខ្ញុំឲ្យសុំនេះសុំនោះពីតាសែនខ្ញុំមិនសុំខ្ញុំមិនត្រូវការសុំអីទាំងអស់ណាហើយវាទៅអំណះអំណាងថាវានឹងអ្នកនាំខ្ញុំជួបហ៊ុនសែនអីដូចមកឆ្កែមុខអាណានាំខ្ញុំជួបហ៊ុនសែនណាហ៊ុនសែនចង់ជួបខ្ញុំអញ្ចឹងអាបណ្ដាញហ៊ុនសែនវាតាក់ទងกับខ្ញុំមិនមែនខ្ញុំទៅរកហ៊ុនសែនទេណាហើយមកអះអាងអីមានសគុណលើខ្ញុំអីមិនខ្វះទេអាអ្នកសុំធ្វើបងធរប្អូនធរឲ្យជាចង់ភ្ជាប់ទៅសម្ដេចអីចាំបាច់ភ្ជាប់អីចាំបាច់ភ្ជាប់អីចង់តាក់ទងទៅហ៊ុនសែនភ័យគាត់មានតសេសាធារណៈទៅមានអីលាក់ស្រឡាញ់គាត់ហើយជួយគាត់ហើយគាត់នៅវាខុសគ្នាមិនធ្វើកថាគាត់មកឲ្យឯងនៅក្រោមកថាហ្មងអញ្ចឹងរឿងសៅសុខារឿង PM នេះណាអាពួក PM នឹងបើសៅសុខាចេញមកនិយាយអញ្ចឹងហើយមិនដោះស្រាយទៅតាមនឹងទេអាខ្នាក់ឡើងចាងអាខ្នាក់វាទៅជាមេឆ្លប់នៅកម្ពុជាហើយរដ្ឋាភិបាលហ៊ុនម៉ាណែតធ្វើការអត់កើតទេប្រទេសមួយបើចង់ឲ្យវាមានរចនាសម្ព័ន្ធត្រឹមត្រូវណាអត់យកពួកពេលមកធ្វើអញ្ចឹងទេក្រសួងព័ត៌មានមានអានេះឲ្យពេលឡើងចាងអត់បានទេខ្ញុំរិះគន់ដែរខ្ញុំរិះគន់ដែរណាខ្ញុំរិះគន់ដែរក្រសួងមានអង្គភាពព័ត៌មានយករដ្ឋមន្ត្រីមានអ្នកនាំពាក្យរដ្ឋាភិបាលមានក្រសួងព័ត៌មានអត់មានឲ្យអាមនុស្សពេលនឹងមកអញ្ចឹងទេបងប្អូនឃើញទេសប្តាហ៍ថ្ងៃណាអាខ្នាក់និយាយមួយនិយាយឈ្មោះខ្ញុំតែម្ដងទេប៉ុន្តែបងប្អូនឮសូរខ្ញុំនិយាយពីឈ្មោះអាខ្នាក់ច្រើនដងទេណាពីព្រោះខ្ញុំចង់ឲ្យលោកហ៊ុនសែនឮថាឲ្យតែប្រើពួកអាពេលហ្នឹងគឺវាបំផ្លាញរដ្ឋាភិបាលហ៊ុនម៉ាណែតខ្ញុំនិយាយឲ្យឮចឹងដើម្បីឲ្យគាត់ដោះស្រាយទៅវាជួយឲ្យហ៊ុនម៉ាណែតធ្វើកិច្ចការបានយើងមានក្រសួងការបរទេសមានអីអស់ហើយណាគេមាននគរបាលមានប៉ូលីសអស់ហើយគេអត់ត្រូវការពួកអាពេលអស់ហ្នឹងមកចេះដឹងលើគេទេណាពួកអាពេលអស់ហ្នឹងបំផ្លាញសង្គមធ្វើឲ្យសង្គមយល់ឃើញថាស្រុកអត់មានច្បាប់មានទម្លាប់ធ្វើឲ្យដឹងថាស្រុកហ្នឹងគ្មានសមត្ថកិច្ចបើហ៊ុនសែនប្រើអាហ្នឹងឲ្យធ្វើអញ្ចឹងគួរណាស់តែងតាំងអាហ្នឹងឲ្យធ្វើជាមេ PM ផងមេប៉ូលីសផងឲ្យធ្វើមេធំជាងគេទៅមិនមែនឲ្យវាដើរគក់គេអញ្ចឹងទេបងប្អូនខ្ញុំស្គាល់ខ្សែអាខ្នាក់តាំងពីអាខ្នាក់នៅជ្រកជាមួយជប៉ុនអាខ្នាក់ពីដើមនៅជាមួយជប៉ុនពួកខ្សែជប៉ុនពួកកំពង់ស្ពឺពួកអីហ្នឹងនៅជាមួយគ្នាអាខ្នាក់គេបង្កើតដំបងណាឲ្យគក់ពួកអាបាត់ដំបងណាដឹងទេអាខ្នាក់ហ្នឹងដំបងជាមេរោគនៅក្នុង ហ្នឹងខ្សែវាខ្សែគក់ខ្សែគក់ខ្សែគៀបហើយដែលវាចេះតែប៉ះពាល់ឧត្តមសេនីយ៍នេះឧត្តមសេនីយ៍នោះវាប៉ះពាល់ពីព្រោះវាប៉ះពាល់វា target ពួកបាត់ដំបងវាមិនដែលប៉ះពាល់នេះទេវាប៉ះពាល់ពួកបាត់ដំបងហើយមិនបានប៉ះពាល់ពួកបាត់បងពីព្រោះវាប៉ះពាល់ពួកតាខេងវាមិនដែលប៉ះពាល់អ្នកណាទេបាទខណៈហ្នឹងវាជាអ្នកមានបុណ្យជិះសេះសជួយរកយុត្តិធម៌ឲ្យខ្មែរវានិយាយអារឿងធំធំឲ្យខ្ញុំមិនចង់បញ្ចេញឈ្មោះទេប៉ុន្តែវាអត់ទេដូចអារឿងផ្លូវអន្ទង់អាំងអីភ្នំ1500អញ្ចឹងកាលហ្នឹងអាស្អីនេះអាតឡាការមុខជ័រដែលធ្វើជាវាយខេត្តកពតនេះអាហ្នឹងកាលហ្នឹងវានៅក្នុងដល់អាហ្នឹងចេញមកអាចវាយខេត្តកពតថ្មីអាចវាយខេត្តពោធិ៍សាត់ថ្មីឡើងទៅអាខណៈគេត្រូវគ្នាជាមួយគេគក់ពួកមនុស្សនៅតាមបដោយអាផ្លូវ1500អន្ទង់អាំងហ្នឹងណាដើម្បីអីដើម្បីគៀបដីធ្លីហើយនឹងលុយកាត់មិនមែនដើម្បីសេចក្តីយុត្តិធម៌ទេកិច្ចការគេមានអស់ហើយកិច្ចការគេមានអស់ហើយលោកហ៊ុនសែនត្រូវគិតណារចនាសម្ព័ន្ធរដ្ឋាភិបាលមានសពគ្រប់ហើយអត់មានត្រូវការឲ្យអានឹងធ្វើអញ្ចឹងទេហើយអានឹងវាអចង់ងាប់ក្រោយពីអាសវណ្ណងាប់ទៅអាខណៈវាអពីព្រោះពីដើមអាពីរអ្នកហ្នឹងវាកាច់កងគ្នាណាតែអាសវណ្ណវារកលុយមិនបានទេអាសវណ្ណតាំងពីវាបើកអាអង្គហែកតពកបុកតប៉ាចមករហូតដល់វាងាប់ទៅវិញវារកលុយអត់បានទេវារកលុយអត់បានទេវាកសាងអធិពលយ៉ាងម៉េចក៏មិនបានដែរអាហ្នឹងមកពីអីអំពើបាបវាលក់ពងក្រហមអាសវណ្ណហ្នឹងវាមេសំផឹងវាអាគោលកូប្រារស់ស៊ីលក់ព្រមចារីហ៎អំពើបាបហ្នឹងហើយបានឲ្យពេលវាងាប់ហ្នឹងវាងាប់អត់មានងាប់លើដីទេវាងាប់នឹងឋាននរកព្រាយច្បាច់កកវាងាប់នឹងកប៉ាល់ហោះពេលដែលវាទៅអឺព្យាបាលហ្នឹងកប៉ាល់ហោះចុះនៅភូមិហ្នឹងវាងាប់មុនវាដាច់ខ្យល់មុនហ្នឹងចុះអាហ្នឹងសិតនៅនរកតាមស៊ីវាអាហ្នឹងនរកតាមស៊ីវាដោយសារអំពើបាបសិតអំពើបាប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 ដែលវាកើតឡើងអំពើបាបហើយអ្នកដែលស្គាល់កាយ៉ៅរបស់អាសវណ្ណច្បាស់អ្នកធ្វើគយដោយបងប្រុសសវឿននេះសិតតែស្គាល់កាយ៉ៅអាថោកហ្នឹងសួរទៅគយជំនាន់នោះអាណាមិនស្គាល់អាសវណ្ណខូចប៉ុណ្ណាខ្ញុំណាអ្នកសិក្សាស្រាវជ្រាវណាមិនមែនសម្រាប់ធ្វើកថាទេឥឡូវងាកទៅសៅសុខាវិញសៅសុខារៀបចំ PM ណាគឺរៀបដើម្បីលោកហ៊ុនសែនហើយបើលោកហ៊ុនសែនថ្លឹងសៅសុខាទៅនឹងអភ័យវណ្ណៈខ្ញុំថាអានឹងខុសធំហើយអានឹងខុសធំហើយសៅសុខានិយាយច្បាស់ហើយណាអូកូនសិស្សកូនសិស្សទៅសែបកាមជាមួយស្រីអត់ទាន់គ្រប់អាយុក៏គេអញ្ជើញទៅទស្សនកិច្ចនៅព្រៃសរបាត់ទៅតែខ្ញុំខ្ជិលនិយាយខ្ញុំថាឆបោកដីធ្លីមែនទេរឿងផ្លូវភេទមិនគ្រប់អាយុពីព្រោះអាគ្រូវាអ្នកលក់ពងក្រហមដល់បានអាថ្មិញស្អុយដល់ខ្ជាយនេះមកអានេះអ្នកស៊ីពងក្រហមសម័យក្រោយហ៊ុនសែនគួរណាស់ឈប់ហៅហៅកូនវាបានធ្វើសម្ដេចពុកវាដើរស៊ីពងក្រហមណាអំពើបាបវាមកដល់ឥឡូវទៅទស្សនកិច្ចនៅព្រៃសរបាត់ទស្សនកិច្ចនៅព្រៃសរបាត់អើយខ្ញុំនិយាយនេះជួយលោកហ៊ុនសែនសម្បើមណាពីព្រោះអីពីព្រោះអស់ពីលោកហ៊ុនសែនទៅមានលោកហ៊ុនម៉ាណែតកែតម្រង់កែតម្រង់កែតម្រង់ហើយរកស៊ីជាមួយអាមេរិកឬក៏រកស៊ីជាមួយអាមេរិកហើយ ចាប់ផ្ដើមកែតម្រង់ជាបន្ទាន់មានអ្នកមើលគេលួចវីដេអូខ្ញុំតើគេថាតាមពិតស្ដាប់យូរជូរទៅអត់ដឹងអាតាឈាមសុកនេះបំរើហ៊ុនសែនដែរហែងទៅមិនដឹងក៏ដូចមកអាភ្លើអញបំរើហ៊ុនសែនតាំងពីដើមមកណានៅផលថតខ្ញុំប្រាប់ហើយថាកុំឲ្យឆ្ងល់អាអ្នកកាន់ជើងហ៊ុនសែនទាំងបានបានជេរខ្ញុំអត់បានលុយទេចំណាយខ្ញុំបានលុយហ៊ុនសែនផ្ញើលុយឲ្យរាល់ខែមួយខែ10000ហើយដើម្បីឲ្យវាស្រួលហ៊ុនសែនដាក់លុយទៅក្នុង YouTube account ហើយអា YouTube ហ្នឹងវាវេលុយឲ្យខ្ញុំដល់និយាយព្រោះខ្មែរយើងអូនិយាយចឹងជឿហ្មងជឿឡើងដាច់ផ្ងាគ្រប់គ្នាចូលមកចោតឯងថាឯងស៊ីលុយហ៊ុនសែនប្រើហ៊ុនសែនឯងប្រាប់វាតែកុំឆ្ងល់ពេកណាតែសែនគាត់ឆ្លាតណាស់គាត់ដាក់លុយក្នុង YouTube ឲ្យកុំឲ្យបាក់កុំឲ្យខុសកុំឲ្យខុសច្បាប់ណែកុំលោឡាអញសើចឯនោះឯងអីតិចត្រូវលើអើយអើខ្ញុំកណាអធិប្បាយជូននេះណាណាតាមពិតខ្ញុំគ្មានម្ដងអីភាគថ្ងៃនេះធ្វើ3ភាគភាគទី1គឺប្រាប់ថាវាអនាគតទៅវាអញ្ចឹងភាគទី2សូមឲ្យកែតម្រង់សូមឲ្យកែតម្រង់ទៅហើយភាគនេះប្រាប់ហើយថាស្រឡាញ់ចង់ឲ្យអំណាចហ៊ុនសែននឹងតពូជតអម្បូរបានតែដើម្បីតពូជតអម្បូរបានគឺត្រូវធ្វើឲ្យប្រទេសនឹងហួសពីសន្តិភាពតែហួសពីសន្តិភាពមានន័យថាម៉េចគឺមាននីតិរដ្ឋមានសិលធម៌មានសុជីវធម៌មានគុណធម៌បង្កើតសមធម៌អនាគតទាំងអស់គ្នាអនាគតគ្រួសារលោកហ៊ុនសែនណាអនាគតរបស់ខ្មែរទាំងអស់អនាគតទាំងអស់ណាអនាគតទាំងអស់សេដ្ឋកិច្ចនេះក៏បានចម្រើនហើយតាក់ទងអាមេរិកកាំងឲ្យច្បាស់លាស់ហើយមិនមែនសុំគេជួយទេគឺដោះដូរគ្នារកស៊ីមួយគ្នាណាអាហ្នឹងជំរានជំរានណាជំរានជំរានកូនសេះឯងទៅដឹងបកែកអត់បានទេតែគេចោទឲ្យបកែកអត់បានទេណាតែគេចោទថាយួនព្រមតែយួនទៅហើយបើគេថាសៀមព្រមតែសៀមទៅណាហើយបើគេថាបំរើហ៊ុនសែនព្រមគេទៅមិនបាច់បកែកទេចាក់បដោយស្រួលជាងណាហើយបើអ្នកណាច្បាស់យកលុយមកឲ្យអញមកអញទទួលបើអាណាថាអញទទួលលុយពីហ៊ុនសែនហើយដឹងច្បាស់ហើយជួយនាំហើយជួយយកលុយហ៊ុនសែនមកឲ្យអញមើលអញធានាថាអញអញយកឲ្យឲ្យថតវីដេអូទុកទៀតពីព្រោះអញចូលចិត្តណាស់រលុយនោះពីព្រោះតែមកដល់ស្រុកអាមេរិកអញរាយការណ៍ជូនក្រសួងពន្ធដារត្រឹមត្រូវអញប្រាប់ថាហ្នឹងកុំមីសុងអញអញប្រាប់ថាប្រាក់ចំណូលហ៊ុនសែនឲ្យអញណាអញរាយការណ៍ទៅឲ្យអញបងពន្ធត្រឹមត្រូវមានអាណាទៅអញអាកាភ្លើណាហើយអញឲ្យឯងថតវីដេអូទុកទៀតណាមិនបានឲ្យថតវីដេអូទុកដើម្បីកុំឲ្យឯងឆ្ងល់ឯងថតវីដេអូទុកទៅអូខេហើយឯងយកវីដេអូទៅផ្សាយទៅហើយមានអ្នកឆ្ងល់មកសួរអញថាចេមសក់អាគេកាប់ណាគាត់គេឲ្យលុយផ្លាត់ប្រញាប់យកនឹងប្រាប់វាវិញថាកូនមីកាហោណាបើគេតចាំបាច់ស្រែកណាពីព្រោះអញដឹងថាចូលតាមចង្វាយស្រែកម្លេចរួចលុយនឹងអញគេហៅថាណាមនុស្សនឹងលុយណាដូច្នេះហើយឯងកុំសៅពេកអញយកលុយអូខេអញយកលុយហើយលុយហ្នឹងអញយកលុយហើយអញធ្វើលុយហ្នឹងឲ្យស្របច្បាប់ទៀតព្រោះអញប្រាប់ក្រសួងពន្ធដារបងពន្ធបងអីសពគ្រប់ហើយហើយអញនឹងតាក់ទងទៅហ៊ុនសែនទៀតអញថាបងអើយផ្ញើមក10000ណាខ្ញុំបងតាក់អស់4000បាននៅ6000ទេបងបើបងឲ្យអាណិតខ្ញុំផ្ញើ4000ថែមទៀតផ្ញើ4000ថែមទៀតនៅផលថកខ្ញុំបង្អាប់ពួកក្មេងៗហ្នឹងខ្ញុំថាប្អូនឯងនេះណាគ្រប់គ្រងគណៈបកប្រជាជនសិតតែ CPP អីអត់មានបានលុយមួយសេនទេ ហើយនិយាយដើមជេមសុកថាបងជេមសុកណាដឹងតែគាត់បានលុយហ្មងអញចិត្តចុះបើដឹងថាបងបានលុយមិនក៏មិនជេរហ៊ុនសែនដូចអញដែរណាមិនក៏ឯងមិនពុំរិះគន់ហ៊ុនសែនដូចអញឯងចូលគណៈបកប្រជាជននៅស្រុកអាមេរិកតែឯងអត់បានលុយបើឯងចង់បានលុយឯងរិះគន់ហ៊ុនសែនដូចអញទៅអញរិះគន់ហ៊ុនសែនបានលុយរាល់ខែ ឥឡូវអ្នកណាចង់បានលុយហ៊ុនសែនរិះគន់ដូចខ្ញុំទៅរិះគន់ដូចខ្ញុំទៅបានលុយអីណាចេះយកណាបាក់ជាជនអីគ្រប់គ្រងសម្ដេចដាជោអីនៅក្រៅប្រទេសអីបងកកម្មាអីខាតតែលុយទេរិះគន់ទៅបានលុយហើយហើយយកមកបងតាក់ទៅអាណាគេថាអីនៅស្រុកអាមេរិកនេះក្រសួងពន្ធដារគេស្រួលណាស់ឲ្យតែយើងរាយការណ៍ប្រាប់ត្រឹមត្រូវណាហើយយើងបងពន្ធទៅអត់ចេះខុសទេលុយនឹងវាល្អហើយណាវាល្អហើយអាហ្នឹងអញ្ចឹងណាណាបងប្អូនខ្ញុំអរគុណណាស់ឥឡូវខ្ញុំសុំជំរាបលាខ្ញុំនិយាយលេងប៉ុណ្ណឹងណា Well, I tell you all the jokes make you laugh ព្រោះនៅ in America this weekend is a holiday ជាថ្ងៃបុណ្យណាអញ្ចឹងខ្ញុំឲ្យបងប្អូនយល់ច្បាស់អើយលោកហ៊ុនសែនមកបងឯងលឺបងឯងគិតទៅខ្ញុំខ្ញុំមិនបាច់ចាំឲ្យអាកថាណាបាញ់ឲ្យខ្ញុំទេបងឯងគិតទៅតើសម្ដីខ្ញុំនឹងនិយាយនឹងវាបំផ្លាញបងឯងឬអីបងឯងគិតខ្លួនឯងបងឯងគិតខ្លួនឯងហើយបើសិនជាបងឯងពេញចិត្តផ្ញើលុយឲ្យខ្ញុំ no problem ដាក់តែ YouTube ឲ្យខ្ញុំទៅបានដែរហើយបើសិនជាអុកញ៉ាណាយួរមកឲ្យខ្ញុំឯងកុំភ្លេចឲ្យពួកអស់នឹងថតផងកុំឲ្យដោយអាតេងអាតេងហ៊ុនសែនផ្ញើ10000ឲ្យខ្ញុំអាតេងយកផ្លាប់អានោះជូតមាត់ស្អាតអាបុតបន្តែងអាបុតបន្តែងជូតមាត់ស្អាតរហូតដល់ឥឡូវវានិយាយថាណែតាមប្រភពផ្ទៃក្នុងខាង CPP គេផ្ញើ10000ឲ្យចេសុកដើម្បីធ្វើការងារណាអានោះយកលុយខ្ញុំបាត់រហូតដល់ឥឡូវយកលុយខ្ញុំបាត់ខ្ញុំណាបើជួបអាតេងខ្ញុំអត់ប្រកាន់ទេថាក្មួយអញដឹងថាឯងនឹងវាមិនអីទេកន្លែងកន្លត់បន្តិចតួអញមិនប្រកាន់ទេឥឡូវនឹងចេះចុះឯងឲ្យអញ6000ណាឯងយក4000បានហើយណាពីព្រោះហ៊ុនសែនប្រាប់អញច្បាស់ណាស់ថាឲ្យលុយមកឯងណាណា OK ឲ្យលុយមកឯងឥឡូវអញអញនឹកឃើញថាឯងវាប្រមាណឥឡូវអញឲ្យឯង4000ឲ្យឲ្យអញ6000ណាណាឲ្យ6000ក៏អញព្រមដែរ OK OK ហើយឯងយក4000ហ្នឹងទៅចែកមួយសំរាំងស៊ីខ្លះទៅអឺអើយម៉ាថ្ងៃយកវាយកលុយឯងបាត់រហូតដល់ឥឡូវណាណាអូលោកហ៊ុនសែនគាត់និយាយលេងទេសម្ដេចតាជោគាត់និយាយលេងគាត់ថាបើស្រឡាញ់បងមិនបានវាយបងខ្ញុំប្រាប់គាត់ហើយខ្ញុំថាបងអើយណាបងឯងមើលតែឆ្មាដល់ហើយកាលណាគេឆ្មាកាលណាវាស្រឡាញ់គ្នាវាណាងាវវាខំគ្នាវាតែងគ្នាអាហ្នឹងហើយគេហៅស្រឡាញ់ណាបងឯងមិនទាន់ដឹងទេនយោបាយកាលណាគេស្រឡាញ់គ្នាគេទៅខំគ្នាអេឥឡូវយើងគិតមើលណាបងមកហើនណាសេដ្ឋីគ្រាន់តែផ្ទះនៅស្រុកអាមេរិក6000ខ្នងគ្រាន់តែបងមកហើនណាផ្ទះនៅស្រុកអាមេរិកគាត់មាន6000ខ្នងណាគាត់គឺជាមហាសេដ្ឋីខ្មែរនៅស្រុកអាមេរិកណាគាត់សុកចិត្តទៅធ្វើកថាហ៊ុនសែនទៅដល់គេយកតាំងពីអូបគេយកតាំងពីឡានគេយកតាំងពីអេលីកូបទ័រដាក់គាត់ទៅបានតែម្ដងឯងត្រឡប់មកវិញសេដ្ឋីមានផ្ទះ6000ខ្នងនៅស្រុកអាមេរិកថាឆ្កែវាមិនសូវព្រុសទេនៅស្រុកអាមេរិកតែកដុលនៅផ្ទះបងមកហើនក៏វាអត់និយាយរត់ដែរខ្ញុំចង់ប្រាប់លោកហ៊ុនសែនខ្ញុំថាបងឯងមើលលោកតាមកហើនរបស់បងឯងសេដ្ឋីល្បីល្បាញនៅស្រុកអាមេរិកទៅដល់គេយកតាំងពីអូបតាំងពីអេលីកូបទ័រអីមកដឹកអីទាំងអស់បានតែម្ដងត្រឡប់មកវិញកដុលនៅក្នុងផ្ទះលោកតាមកហើនប្រាប់ថាអញអត់ចង់ឃើញមុខអាមកហើនហ្នឹងទេណាអាកដៅមួយទៀតវាសួរថាម៉េចបានអញ្ចឹងអញខ្ពើមវាណាវាមានលុយកកោកវាទៅធ្វើកថាលោកហ៊ុនសែនអញ្ចឹងខ្ញុំប្រាប់លោកតាសែនវិញថាបើបងឯងស្រឡាញ់ខ្ញុំបងឯងកុំឲ្យខ្ញុំធ្វើកថាឲ្យខ្ញុំរិះគន់ទៅណាអាមួយទៀតរិះគន់ហ៊ុនសែនរហូតឈ្មោះវាអាសុកសេរីអូអានឹងពាក់តាំងពីលោកខែពាក់តាំងពីមួកអីសពគ្រប់រិះគន់ហ៊ុនសែនហ៊ុនសែនទៅដល់ថ្វាយអង្គមតាំងពីអាសុកសារ៉េតនាំប្រពន្ធទៅថ្វាយអង្គមហ៊ុនសែនត្រឡប់ទៅវិញអាកុងគ្រូនៅអូស្ត្រាលីណាវាហាមកូនហាមចៅវានៅក្នុងព្រៃ ហើយឃើញអានឹងនៅកន្លែងណាកិច្ចអញខ្ពើមវាណាស់ពីព្រោះវាទៅថ្វាយអង្គមហ៊ុនសែនអានេះឈ្មោះវាអសកសរ៉េតវាថាវានឹងជាប់ពូជអម្បូរជាមួយនឹងសក់សុទ្ធសខនអានឹងឈ្មោះសក់សក់សក់សុទ្ធប្រឡោះផ្លូវសរ៉េតអាណាក៏ដោយឲ្យតែថ្វាយអង្គមហ៊ុនសែនត្រឡប់មកវិញកណ្ដុលក៏អត់និយាយរត់ដែរណាឥឡូវទៅមួយទៀតហើយមួយនោះឈ្មោះជ្រុះសេសុខាណាឈ្មោះជ្រុះសេសុខាតតែបានមកជ្រុះសេសុខានឹងមកវិញវាអត់ទេកណ្ដុលអត់អីទេកណ្ដុលថាវាអញជៀសវាយូរហើយតាំងពីមុនវាទៅជួបសម្ដេចហ៊ុនសែនអញ្ចឹងមាននឹងនាំសយទៅជួបហ៊ុនសែននាំសយសម្ដេចហ៊ុនសែនណាត្រូវទៅស្រោចទឹក7វត្តពីព្រោះអីមានមួយនឹងវាបាត់អាស្អីនៅប្រឡោះផ្លូវវាហើយដល់ចឹងទៅដល់ផ្ទះហ៊ុនសែនណាបាញ់ទឹកអប់ប្រហែលពេលក៏មិនអត់ដែរតើវាស្អុយអូអស់ចាបងឯងឆាប់ទៅស្រោចទឹក7វត្ត7វត្តឲ្យអាអំលំហេងជួយស្រោចឲ្យផងពេលព្រោះមិននេះចង្រៃណាស់អើនិយាយអាណិតគាត់អាណាដែលមាននាយករដ្ឋមន្ត្រីដល់ល្បីល្បាញសម្ដេចដៃជោពូជពងនេះកនផងអីផងស្រាប់តែជួបអាណាជួបជួបអាមនុស្សសួយបងឯងមើលតែកូនវាយកទៅដឹងដែរអាមួយទៀតក្បាលសក់លឿងក្បាលសក់លឿងដូចអាច្រាស់លៀងប្រកនអញ្ចឹងដល់សូហើយហងហងប្រកែជេអញហ៎ជេទៅអញអត់បានស្ដាប់ហងទេអញនិយាយលេងសើចសប្បាយហើយកុំសើចពេកណាណាអាហ្នឹងអញ្ចឹងបើលោកហ៊ុនសែនឥឡូវហ្នឹងមើលអ្នកជាតិនិយមម្នាក់បងនេះបងស្អីបងអីបងហេងថៅសាវុតបងហេងថៅសាវុតគាត់ទៅជួបលោកហ៊ុនសែនស្ងាត់ស្ងាត់ណាគាត់ត្រឡប់មកវិញគាត់ធម្មតានៅផ្ទះគាត់កណ្ដុលអត់គិតពីគាត់ទេបើចំណែកបងមកហឿនគាត់នាំប្រពន្ធស្អាតគាត់ទៅជិះអេលីកុបទ័រត្រឡប់មកវិញកណ្ដុលអស់អាលីងហើយបងមកហឿនប្រាប់ទៀតថាយីយើងឥឡូវកណ្ដុលអត់បាក់ចាប់ទេបើអស់កណ្ដុលវាថាអញអត់នៅទេសួយអឺឥឡូវអ្នកដែលទៅអ្នកដែលទៅជួបលោកហ៊ុនសែនណាមានតែ2អ្នកទេ survive អ្នកដែលទៅជួបលោកហ៊ុនសែនណានៅតែខ្មៅមាន2អ្នកទេ survive survive មានន័យថាអត់កដុលអត់រត់ទេអាគៀលមួយអាហ៊ុយសគៀលមួយទៅជួបលោកហ៊ុនសែនត្រឡប់វិញអត់អីទេអត់អីកដុលវានៅផ្ទះវាធម្មតាបងហេងថាសវុតមួយទៅជួបហ៊ុនសែនអីទេ no problem កដុលនៅស្រុកអាមេរិកគេថា no problem, the guy is okay គេអត់មានហ្នឹងអស់លីងមិនសល់ទេណាអស់លីងមិនសល់ទេត្រឡប់មកវិញកដុលរត់អស់ពីផ្ទះណាណាអាហ្នឹងចឹងថានិយាយលេងទេបងប្អូនណាគាត់នៅសប្បាយណាជំរាបលាណាបងប្អូនណាបាទ I'm just joking, okay.